បងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើម្ហូបថ្មីមួយមុខទៀតគឺបុកទឹកគ្រឿងត្រីផ្លាទូចំហុយនេះគឺជាគ្រឿងផ្សំនៅក្នុងមុខម្ហូបមួយមុខនេះមានដូចជាត្រីផ្លាទូចំហុយទឹកត្រីស្ករសហើយនិងម្សៅស៊ុបខ្ទឹមសម្ទេសខ្ទឹមក្រហមហើយនិងក្រូចឆ្មាសម្រាប់អន្លក់ដែលខ្ញុំប្រើនៅក្នុងថ្ងៃនេះផងដែរមានដូចជាកញ្ឆែតនៅពេលដែលបេះកញ្ឆែតបងប្អូនត្រូវតែបេះផ្នែកពណ៌សនេះចេញបន្ទាប់មកក្តិចយកតែផ្នែកខ្ចីរបស់ដើមសម្រាប់ដើមចាស់គឺវាស្វិតកាច់ទៅវាអត់មានលឺសូរសំឡេងផុសហើយកាច់ទៅពិបាកវារៀងស្វិតបងប្អូនខ្លះប្រហែលជាឆ្ងល់ហើយថាសូម្បីតែបេះកញ្ឆែតក៏ចាំបាច់បង្ហាញដែរប៉ុន្តែមានបងប្អូនមួយចំនួនគឺគាត់ទាន់ច្បាស់ហើយគាត់មិនដឹងថារបៀបបេះកញ្ឆែតហ្នឹងគឺរបេះយ៉ាងម៉េចនោះទេដូច្នេះហើយគឺខ្ញុំបានបង្ហាញពីរបៀបនេះដើម្បីឲ្យពួកគាត់ងាយស្រួលក្នុងការយល់និងចេះដូចបងប្អូនដែលបានចេះផ្សេងទៀតដែរនេះគឺជាកញ្ឆែតដែលខ្ញុំបានធ្វើការបេះសម្អាតនិងបង្ហាញដល់បងប្អូនមុននេះបន្លែបន្ទាប់មកទៀតខ្ញុំប្រើជាត្រួយឆាយ៉ាដែលធ្វើការបេះយកតែផ្នែកត្រួយខ្ចីរបស់ដើមយកមកធ្វើការស្រោះបងប្អូនខ្លះក៏បានស្គាល់ហើយបងប្អូនខ្លះក៏គាត់មិនបានស្គាល់នៅដើមនេះពេលក្រញាញ់កាត់យកតែផ្នែកខ្ចីរបស់ដើមយកមកធ្វើជាអន្លក់ត្រយូងចេកឈូសស្ពៃក្តៅហើយនិងប៉េងប៉ោះបន្លែទាំងនេះត្រូវយកវាទៅលាងសម្អាតហើយស្រង់វាឲ្យស្រស់ទឹកសម្រាប់ត្រួយឆាយ៉ាត្រូវយកវាទៅស្រោះមួយត្រឡប់ឲ្យស្រង់វាចេញអាចធ្វើការស្រោះដូចនេះក៏បានឬក៏ត្រឡប់ជាមួយនឹងប្រេងក៏បានដែររួចហើយរៀបវាដាក់ចានទុកវាមួយអន្លើសិនបន្ទាប់ពីរៀបចំបន្លែផ្នែកអន្លក់ហើយឥឡូវមកចាប់ផ្ដើមធ្វើការបុកនៅទឹកគ្រឿងវិញម្ដងខ្ទឹមក្រហមបើសិនជាវាគ្រាប់តូចទេបងប្អូនគ្រាន់តែបកសម្បកបើសិនជាវាធំអាចពុះវាជា4ដូចនេះខ្ទឹមសបកសម្បកវាបន្ទាប់មកធ្វើការយកម្ទេសខ្ទឹមក្រហមខ្ទឹមសហ្នឹងទៅលីងវាឲ្យមានក្លិនឈ្ងុយទើបយកវាទៅបុកឲ្យបានម៉ត់ដូចនេះបើសិនជាបងប្អូនចូលចិត្តនៅរសជាតិហឹរអាចបន្ថែមនៅម្ទេសឲ្យបានច្រើនជាងនេះត្រីផ្លាធូនេះផងដែរខ្ញុំបានបេះយកតែផ្នែកសាច់ទេចំណែកឯស្បែករបស់វាហើយនិងឆ្អឹងរបស់វាគឺត្រូវបានដកចេញរួចធ្វើការចាក់ចូលទៅក្នុងត្បាល់បន្តធ្វើការបុករហូតទាល់តែម៉ត់សម្រាប់ត្រីផ្លាធូនេះខ្ញុំបានប្រើវាចំនួន4ត្រីមុននឹងបេះយកតែផ្នែកសាច់នេះបងប្អូនអាចធ្វើការយកវាទៅចៀនបន្ថែមបានបើសិនជាបងប្អូនខ្លាចវាមានក្លិនឆ្អាបបុកបានម៉ត់ល្អហើយដាក់នៅម្សៅស៊ុបចូល1ស្លាបព្រាកាហ្វេស្ករស1ស្លាបព្រាបាយត្រី1ស្លាបព្រាបាយទឹកក្រូចឆ្មា2ស្លាបព្រាបាយទឹកឆ្អិនដាំពុះដែលនៅអ៊ុននេះខ្ញុំប្រើចំនួន6វែកសម្លរួចធ្វើការច្របល់នៅគ្រឿងផ្សំទាំងអស់នោះបញ្ចូលគ្នាឲ្យបានសព្វល្អសម្រាប់ខ្ញុំចូលចិត្តនៅទឹកគ្រឿងដែលវារាងខាប់ដូចនេះបើសិនជាបងប្អូនចង់បានឲ្យវារាងរាវបន្តិចអាចបន្ថែមនៅទឹកឆ្អិនបន្ថែមទៀតហើយធ្វើការភ្លក់មើលថាតើទឹកគ្រឿងហ្នឹងវារសជាតិទៅតាមចំណង់ចំណូលចិត្តហើយឬនៅគ្រឿងផ្សំដែលខ្ញុំបានបង្ហាញមុននេះគឺអាចនៅថែមថយនៅពេលដែលភ្លក់នេះឥឡូវត្រូវបន្ថែមទឹកត្រី1ស្លាបព្រាទៀតដោយសារតែត្រីចំហុយហ្នឹងវារាងសាបដែរទឹកក្រូចឆ្មាខ្ញុំដាក់4ស្លាបព្រាបាយទៀតបើសិនជាបងប្អូនអត់ចូលចិត្តរសជាតិជូរទេអាចដាក់តែ3ស្លាបព្រាបានហើយនិងស្ករសកន្លះស្លាបព្រាបាយធ្វើការច្របល់វាឲ្យសព្វជាការស្រេចសម្រាប់មុខម្ហូបនេះសូមណែនាំឲ្យបងប្អូនញ៉ាំនៅពេលដែលបុកហើយភ្លាមទើបរសជាតិវាឆ្ងាញ់ខ្លាំងបើសិនជាទុកយូរគឺវារាងឆ្អាបត្រីបន្តិចដោយសារតែវាជាត្រីសមុទ្រវាមិនដូចជាត្រីស្ងោរទឹកសាបដែលយើងធ្វើជាទូទៅនោះទេតែរសជាតិវាក៏មិនចាញ់ទៅនឹងទឹកគ្រឿងធ្វើពីត្រីទឹកសាបផងដែរហើយបើសិនជាអ្នកដែលចូលចិត្តរសជាតិហឹរវិញដាក់ម្ទេសកាន់តែច្រើនគឺកាន់តែឆ្ងាញ់បុកទឹកគ្រឿងនេះគឺអត់មានប្រើនៅប្រហុកដូចជាបុកគ្រឿងត្រីទឹកសាបនោះទេគ្រឿងផ្សំសរុបខ្ញុំនឹងដាក់នៅក្នុង description ឲ្យបងប្អូនងាយស្រួលមើលតែម្ដងអរគុណបងប្អូនសម្រាប់ការតាមដានទស្សនានៅវីដេអូនេះតាំងពីដើមរហូតដល់ចប់ជួបគ្នានៅក្នុងវីដេអូក្រោយជាបន្ត